Bismillahirrahmanirrahim Assalamualaikum warahmatullahi wabarakatuh ។មកប្រិមត្តសិស្សនិកជនដែលកំពុងតាមដានទស្សនានៃគេហទំព័រឬក៏ទំព័រ Facebook នៃមជ្ឈមណ្ឌលព័ត៌មាន musulman កម្ពុជាទាំងក្នុងនិងក្រៅប្រទេសខណៈដែលលោកស្រីនៃកញ្ញាទាំងអស់កំពុងតាមដានជាពិសេសគឺព័ត៌មានពាក់ព័ន្ធតឹងនឹងការឆ្លងនៃមេរោគ COVID-19 នៅក្នុងប្រទេសកម្ពុជាហើយជាពិសេសគឺថ្មីថ្មីនេះឃើញមានព័ត៌មានពាក់ព័ន្ធតឹងនឹងចំណុច ជំនឿគឺការរកឃើញនៅលើបងប្អូនខ្មែរអ៊ីស្លាមដែលគាត់ត្រឡប់មកពីការចូលរួមនៅគណៈវិទ្យាអេតីម៉ាក់នៅប្រទេសម៉ាឡេស៊ីនោះគឺមានការអស្ចារ្យស្ដាយមែនតើបាទលើដំណឹងនេះជាពិសេសខ្ញុំក៏ដូចជាសកម្មជននៃមជ្ឈមណ្ឌលពលរដ្ឋមូស្លីមកម្ពុជានិងបងប្អូនសង្គមខ្មែរអ៊ីស្លាមមានការ អសោចស្ដាយចំពោះបរិមានដូច្នេះក៏ប៉ុន្តែអ្វីដែលសោចស្ដាយបំផុតក្នុងនាមជាមជ្ឈមណ្ឌលព័ត៌មានស្លឹមកម្ពុជាគឺខ្ញុំសង្កេតឃើញថាមានការផ្ញើសារឬក៏ខមមិនបញ្ចេញមតិយោបល់ដែលបង្កប់នូវអតិនៃឬអើពុចសា for ឲ្យកាន់តែសុភាពការនៃការឆ្លងវីរុសនេះបែរទៅជាការយកឱកាសនៃការរើសអើងរវាងពុទ្ធសាសនាដែលមាននៅក្នុងប្រទេសកម្ពុជារបស់យើងតាមពិតទៅបងប្អូនខ្មែរអ៊ីស្លាមដែលលោកអញ្ជើញទៅចូលរួមនៅក្នុងពិធីបន់បាយសាសនាមួយដែលគេហៅថាបន់កម្មវិធីអិចស្ីម៉ានោះគឺគាត់ទៅក្នុងបំណងមិនមែនទៅចំឡងមេរោគអីដោយការលើកឡើងឬក៏មតិអីនោះទេគឺគាត់ទៅគឺគាត់ ការឆ្លងនេះក៏អត់ដឹងគឺការត្រឡប់មកវិញជាក់ស្ដែងគឺការត្រឡប់មកវិញការធ្វើតេស្តឬក៏ស្អីនេះគឺអត់តាន់ឃើញទេហើយនៅក្នុងបណ្ដាប្រទេសជាពិសេសគឺ បងប្អូនសាសនិកអ៊ីស្លាមដែលយើងជេងចូលរួមនឹងគឺនៅប្រទេសផ្សេងៗនេះក៏មានអញ្ចឹងដែរដូចជានៅប្រទេសម៉ាឡេស៊ីដែលជាកន្លែងដែលប្ររពកម្មវិធីហ្នឹងគឺឆ្លងច្រើនជាងគេហើយក្រោយមកមានបរុយណៃមានសង្ហៈបរិយហ្នឹងមានប្រទេសផ្សេងៗទៀតហើយសម្រាប់កម្ពុជាយើងរហូតមកដល់ពេលនេះគឺតាមរយៈការធ្វើតេស្តឃើញ13នាក់ទៅលើបងប្អូនខ្មែរអ៊ីស្លាមអញ្ចឹងហើយសោតស្ដាយមែនតើពេលដែលលើសារសម្លេងឬក៏ខមមិន នៅក្នុងបណ្ដាពោរមានផ្សេងផ្សេងនេះគឺមានការបង្កប់នៅអត្តន័យរើសអង្គុយសាសអញ្ចឹងក្នុងនាមជាមនុស្សពោរមាន musulman កម្ពុជាសូមបងប្អូនមេត្តារក្សានៅសិលាធរនៅក្នុងការបច្ចេកវតិពពន្ធតំណការរើសអង្គុយសាសនេះគ្មានណាចង់ឆ្លងទេបាទមេរោគនេះហើយមេរោគនេះក៏ឆ្លងមិនមែនរើស ពុជសាសន៍ដែរមិនមែនថារើសពុជសាសន៍ចាមបងប្អូនខ្មែរអ៊ីស្លាមឬក៏ប្រពុតអីទេគឺទូតទាំងសកលលោកនេះគឺកំពុងតែប្រឈមបញ្ហានេះ ដូច្នេះក្នុងឱកាសនេះសូមអរគុណនាមម្ដងទៀតថាយើងសូមកុំបំផោ pandemin ហើយបងប្អូនសូមកុំតាក់ស្លុតហើយយើងទាំងអស់គ្នាជីវពេលាដែលយើងត្រូវរួមគ្នានៅក្នុងការទប់ស្កាត់និងបង្ការនៅជំងឺរោគនេះហើយសូមអរគុណពីនាងលើកទឹកចិត្តដល់បងប្អូនខ្មែរអ៊ីស្លាមដែលដឹងខ្លួនថាគាត់អញ្ជើញទៅនឹងហើយមិនទាន់បានទៅផ្នែកសុខភាពហើយនឹងសហការទាំងអស់គ្នាណាគឺយើងត្រូវចូលរួមជាមួយនឹងក្រសួងសុខាភិបាលនិងក្រសួងសម្បត្តិ technic ធ្វើការសហការជាមួយគ្នាទាំងអស់គ្នាហើយអ៊ឹមអិនសាឡោះសូមអរយ Алла ห์ជាម្ចាស់លោកពាធនៅសកសុខសวัสดิភាពទាំងអស់គ្នាទាំងបងប្អូនអខ្មែរអ៊ីស្លាមទាំងបងប្អូនខ្មែរហ្នឹងបងប្អូនទាំងអស់ដែលរួមរស់នៅក្នុងប្រទេសកម្ពុជាយើងទទួលបានសុខសวัสดิភាពហើយយើងទាំងអស់គ្នារួមគ្នា ណាគឺយើងត្រូវជៀសផ្សះគឺតាមសក្កុំសាមផ្សេងត្រូវមានអនាម័យទៅថែរក្សាសុខភាពទៅបង្ការជំងឺក្នុងការឆ្លងរាលដាលកាន់តែខ្លាំងបាទអញ្ចឹងសូមអរគុណសង្ឃឹមថាសាសនានេះនឹងជួយជាការរំលឹកគ្នាពពាន់តនឹងការរើសអើងពុស្សះបាទសូមអរគុណសូមជំរាបលាទៅប៉ុណ្ណេះហើយសូមបួងសួងដល់លោកជាម្ចាស់សូមប្រទានពរទាំងអស់គ្នាវ៉ាសឡាមអាឡៃគុមវរ៉ហមត ুল্লাহ ីវ៉ាបារកាតូ